ដែលរៀងគុណខ្មែរគូទី3ដែលជាគូមិត្តភាពអន្តរជាតិកឹមជិងរៀមកម្ពុជាតាជាគីស្តានទឹកទី1រាវពងបាទទឹកទី1គូពិសេសទី3សូមសម្ដែងឲ្យទូស្រមួយមកមកមួយចាក់ពីគូពីទឹកមួយមកចង់ដល់គូ3ទស្សនារបស់ប្រក្រតីគុណខ្មែរជើងខាងក្រៅពូស្ត្រងចាំមកចំណោសំណងថយបន្តិចពីបេកូលក៏ស្ដាប់របស់ប្រាក់ដែរពីជើងបេកូលរ៉ាមីកុនមកពីតាជីគីស្ថានបានដៃចូលចាប់ចង្កែមករុញតិចតិចចំណោសំណងសូមជួងស្ដាប់ទៅវិញពីប្រាក់ដែរគុណកម្មាលោកបញ្ញាកាហុនសៃហេងតាមសម្រួលតកណ្ដាលវាយជាបន្តចូលទស្សនារបស់ព្រះក្ដីញាក់ឆ្វេងពីបេកូលស្ដាំផានចូលឆ្វេងរបស់ព្រះក្ដីពីមកទីកុសរបស់ព្រះក្ដីគុណកាលការជួយពីទៅទី1 2លោកបញ្ញាកា3 4 5 6 6 7 7 8 8លោកកតាខណ្ឌនិយមការប្រពុតបានប្រាក់ដីកំពុងតែសម្រុបតម្រៃឆ្វាយការរបស់ប្រចាំបៃស្វ័យឆ្លងស្ដាប់ប្រាក់ដីទៅដល់ចូលអត់ជឿទេតើចូលបាត់ទេ1ចុកដៃទៅក្នុង3 3 4 4 5 5 6 6 7 7 8 8រອບជាលើកទី2នេះតកាប្រកបបាននៅពលលើកទៀតបាទឯងរອບអើយសុខបានប្រមាណរត់ពេលរបស់ប្រក្រតីអត់បានឯងតាមទៀតបោះវិញវាអត់បានលោកបញ្ញាកណ្ដាលបញ្ចប់ការប្រកួតហើយអបអរសាទរដល់ប្រក្រតីគុណខ្មែរផ្ដល់ទុននីតិជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបង្គោលក្រហមភក្តីគុណខ្មែរមកពី